រួចទេបងប្អូនអរគ្នាបាទគឺថាហើយជាស្ថាពរហើយវីដេអូនេះដែរគឺខ្ញុំធ្វើមកកណាត់ហ្នឹងទេបើចង់មើលវីដេអូពេញអាចចូលមើលក្នុង channel វិញរបស់ខ្ញុំបានហ្នឹងហើយអរគុណច្រើនថ្ងៃហ្នឹងបើចង់ដាក់ចាក់ចាក់អីអាចមករកផ្ទះជាងជាតិបានបាទជាងជាតិកំដរបានសម្រាប់ទឹកចាក់ចាក់បានតិចបានច្រើនអត់ដឹងទេបើថាសម្រាប់សាច់ខ្លែមវិញគឺថាដាក់ឲ្យតែច្រើនហ្មងបងប្អូនអរគ្នាបាទ Hello ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាវិលជួបគ្នាសាជាថ្មីនៅ Channel ពូជាតិថ្ងៃនេះមកចែករំលែកចំណេះដឹងបន្តិចបន្តួចដែលខ្ញុំមាននៅក្នុងខ្លួនហើយក៏ដូចជាសារជូនទៅដល់បងប្អូនដែលគាត់ជិះវែវ110ឲ្យបានដឹងឲ្យបានជ្រាបថាហើយការថែទាំអញ្ចឹងណាឲ្យបានល្អអញ្ចឹងទៅកុំឲ្យមានបញ្ហាដូចម៉ូតូនេះទាំងនៅថ្មីម៉ូតូនេះមិនមែនថាថ្មីប្រហែលទេវាមួយជំនុំដែរព្រោះម៉ូតូសិស្សសាលាជិះរៀនអញ្ចឹងសិស្សស្រីគ្នាជិះវាមិនដូចមនុស្សប្រុសទេហើយក៏មិនដូចមនុស្សចាស់ដែរគ្នាជិះដឹងតែវាចេះទេមិនចេះថែទាំអីទេហ្នឹងហើយម៉ូតូនេះដែរគឺថាវានៅជំនុំដែរតែវាខូចស្បែកបាទហើយមុនដល់គ្នាបាទវាឆេះស្បែកបាត់ទៅហើយទាំងស្បែក3ដុំទាំងស្បែកអំព្រាយាវាឆេះទាំងអស់តែម្ដងហើយខ្ញុំដោះឃើញជាក់ស្ដែងគឺថាស្បែកនេះគឺមិនមែនជាស្បែកវែ110ទេគឺស្បែកវែ100ទេបងប្អូនអរគ្នាបាទចំណែកស្បែក3ដុំគឺវែ110ហើយស្បែកអំព្រាយាគឺស្បែកវែ100ទេបងប្អូនអរគ្នាហើយដល់ពេលអញ្ចឹងទៅខ្ញុំក៏បានសួរម្ចាស់គាត់ថាអឺតើចង់ដូរចង់ដូរប្រភេទងើនឹងចេញអត់ងើនឹងមិនមែនជាងើរបស់វាទេចង់ដូរប្រភេទងើរបស់ស៊ីនវាក៏បានដែរទៅម្ចាស់គាត់ក៏តបមកខ្ញុំវិញថាអត់អឺវាតម្លៃប៉ុន្មានអញ្ចឹងណាវាថ្លៃអត់ហើយដល់ពេលខ្ញុំក៏ប្រាប់ទៅតាមនឹងវិញទៅបោះស៊ីនវាដែរថោកអីបងតែបោះស៊ីនគឺថ្លៃហីបងពេលអញ្ចឹងគាត់ក៏ថាអូមិនបាច់ទេអញ្ចឹងរៀបស្បែកនឹងដាក់តែស្បែកស៊ីនឲ្យខ្ញុំវិញទៅដាក់ស្បែកស៊ីនអាវែវទៅហើយតាមងើហ្នឹងគឺដាក់ងើស៊ីងើវាដដែលហ្នឹងទៅមិនបាច់ដាក់ងើស៊ីនងើកណើតវាទេដោយសារតែគាត់មិនសូវជាមានលទ្ធភាពដែរអញ្ចឹងណាបងប្អូនអ្នកគ្នាបាទខ្ញុំគាត់ធ្វើតាមគាត់ទៅហើយនេះហើយបងប្អូនអ្នកគ្នាបាទគឺថាឆេះខ្ទេចតែម្ដងបាទស្បែកអំព្រាយាអាហ្នឹងហើយគឺជាកន្លឹះមួយដែលបងប្អូនយើងគាត់មិនដឹងពីរបៀបថែទាំខ្ញុំប្រាប់ទៅអាស្បែកអំព្រាយានេះទី1គឺជីផ្អឹបលេខហើយទី2ទៀតគឺយើងអាសាទួងលេងអញ្ចឹងណាមូទួងលេងអញ្ចឹងអាហ្នឹងហើយអាសាផ្អឹបលេខរងងងងងងអាហ្នឹងហើយជាកត្តាដែលធ្វើឲ្យវាឆាប់ឆេះបងប្អូនអរគ្នាបាទហើយនេះបងប្អូនអរគ្នាគឺជាស្បែកដែលខ្ញុំធ្វើហើយហើយក៏ខ្ញុំគ្រឿងដែលខ្ញុំលាងហើយជាការស្រេចអានេះគឺជាស្បែកស្បែកអំព្រាយានេះស្បែកខ្ញុំទៅយកមកពីផ្សារហើយខ្ញុំក៏បានឲ្យដាក់ត្រាំប្រេងហើយជាស្រេចហើយគឺស្បែកស៊ីនតែម្ដងស្បែកស៊ីនចេញពីក្រុមហ៊ុន Honda តែម្ដងបងប្អូនគ្នាបាទហើយនេះគឺជាការរៀបរបស់ខ្ញុំហើយហ្នឹងហើយបើវីដេអូនេះគឺខ្ញុំផ្ញើជូនចំពោះដែលសិស្សប្អូនឬក៏ដូចអ្នកដែលទៅរៀនអញ្ចឹងណាហើយសិស្សច្បងបើឃើញហើយបងប្អូនរៀបខុសឬក៏ត្រូវខ្វះឬក៏ខាតជួយបំពេញបន្ថែមផងជួយ comment ក្រោមវីដេអូនេះមកខុសត្រូវត្រង់ណាជួយអឺរិះគន់ស្ថាបនាផងកុំជន់បលិចអីដោយសារតែយើងចំណេះដឹងនៅមានកម្រិតអញ្ចឹងបងប្អូនអរគ្នាបាទដល់ពេលអញ្ចឹងទៅខ្វះអឺខ្វះខាតលើសលួសត្រង់ប្រការណាមួយសូមអធិស្ឋានក៏ដូចជា comment ផ្ដល់ជាកែលម្អមកបងប្អូនអរគ្នាបាទខ្ញុំមិនជាថាអីទេកុំឲ្យតែរិះគន់បែបជន់បលិចលើកទៅខ្លួនឯងនេះអាហ្នឹងវាក្តៅក្តិតដែរណាបងប្អូនយើងបាទហើយហ្នឹងជាការរៀបរបស់ខ្ញុំគឺខ្ញុំរៀបខ្ញុំជិលរៀបនៅក្នុងត្រឡោកខ្ញុំរៀបក្រៅត្រឡោកដែរដូចវីដេអូបងបងដៃចាស់អញ្ចឹងទៅបងប្អូនអរគ្នាហើយសម្រាប់សិស្សប្អូនមើលតាមហ្នឹងទៅសម្រាប់ស្បែកអាវែវគឺគ្មានពងគ្មានអីទេយើងរៀបតាមធម្មតាយើងមើលតែផ្លាតូវាទៅបើសិនជាយើងរៀបក្រៅត្រឡោកអញ្ចឹងគឺយើងដាក់ផ្លាតូអាអត់មានប៉ិតដាក់ឡើងទៅលើអាមានប៉ិតត្រាអាមានប៉ិតដាក់ឡើងទៅលើអាស្មើយើងដាក់ចុះក្រោមហ្នឹងហើយបងប្អូនអរគ្នានិយាយចង់ចង់វគ្គបងប្អូនអីបាទហើយនេះហើយហើយកុំភ្លេចគឺបាតចានស្បែកគឺមានរងមួយហ្នឹងហើយនេះឃើញរងវាទេបាតចានស្បែកគឺមានរងមួយហ្នឹងយើងដាក់នឹងត្រឡោកហ្នឹងទៅហើយយើងដាក់ស្បែកចានស្បែកចូលទៅគឺត្រូវហើយបងប្អូនអរគ្នាបាទអត់មានបញ្ហាអីទេហើយសម្រាប់នៅស្បែកបេះដុំកតុយនេះវាកតុយក្របអំព្រាយាវាគឺមានកូនរងមួយដែរដោះប្រយ័ត្នប្រយែងមែនតើពេលយើងដោះបំបែកយកទៅធ្វើយកទៅឲ្យគេកលឹងស្បែកកលឹងត្រឡោកអីដោះប្រយ័ត្នប្រយែងមែនតើបងប្អូនគ្នាបាទប្រយ័ត្នដាក់មកវិញបាត់រងមួយ ព្រោះអីកតុយត្រឡោកហ្នឹងគឺមានរងមួយកតុយមិនកតុយត្រឡោកទេគឺកតុយក្របអឹមព្រិយាក្រោមក្របអឹមព្រិយាធម្មតាក្របអឹមព្រិយាបោះពួកអាវែវធម្មតាវែវ100អត់មានទេកូនរងហ្នឹងវាមានតែអាកូនរងនៅក្នុងរុនត្រឡោកតែម្ដងតែអានេះនៅក្នុងក្របអឹមព្រិយាគឺមានមួយសន្លឹករងហ្នឹងប្រយ័ត្នប្រយែងមែនតើបងប្អូនគ្នាបាទហើយហ្នឹងហើយនេះគឺជាស្បែកដែលខ្ញុំរៀបហើយ100%នេះគឺខ្ញុំដាក់តាមតំណែងស៊ីនរបស់វារៀបចំដាក់តាមតំណែងស៊ីនរបស់វាអាមួយសន្លឹកដាក់ពីលើហ្នឹងហ្នឹងហើយបងប្អូនគ្នាបាទហើយវីដេអូនេះដែរបើខុសតោះត្រង់ណាសូមអធិស្ឋានផងបាទហើយបើសិនជាខ្ញុំចែកម្លែកទៅមានក៏ដូចជាបានចំណេះដឹងខ្លះៗសូមជួយ like subscribe channel នឹងម្នាក់មួយផងទៅទុកជាការលើកទឹកចិត្តទុកជាការចែកម្លែកខ្ញុំដល់ខ្ញុំផងហើយចាំវីដេអូក្រោយទៀតគឺខ្ញុំធ្វើអំពីអ្វីផ្សេងផ្សេងដែលខ្ញុំចេះហើយហ្នឹងហើយនេះគឺជាក្របអំព្រិយាដែលខ្ញុំរៀបហើយគឺស្បែកបីដុំពួកវែ110គឺវាអត់មានកតុយដាក់ផ្អឹបតិចជាមួយនឹងត្រឡោកទេគឺវាប៉ិតយកតែម្ដងនេះគឺខ្ញុំដាក់កតុយងើចូលហើយបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមធ្វើការរៀបចូលតែម្ដងបងប្អូនគ្នាបាទគ្មានអីច្រើនទេហើយហ្នឹងហើយសម្រាប់អឺដងដែលរឹតខ្ចៅពីរគ្រាប់ហ្នឹងខ្ញុំប្រាប់សម្រាប់ជាងដែលគាត់នៅដាច់សយ៉ាលដែលគាត់អត់មានម៉ូទ័របាញ់ខ្ចៅហ្នឹងខ្ញុំមានបច្ចេកទេសវាមិនតែថ្មីទេវាចាស់ដែរយើងយកអាអូតូវាយវិសអូតូវាយវិសយកមកយើងកែអាជើងខ្ចៅអាខ្ចៅបាញ់នេះនេះនេះឃើញទេឃើញខ្ញុំដាក់ទេខ្ញុំយកមកខ្ញុំកាត់ជា2បងប្អូនគ្នាបាទកាត់ជា2ហើយគឺយកមកវាយជាមួយអូតូហ្នឹងគឺថាអត់អីទេបងប្អូនគ្នាបាទប្រើការបានវាអត់មានប៉ះពាល់ដល់យេនប៉ះពាល់ដល់បដូលលេខទេគឺថាអែមតែម្ដងហើយវាយជាប់ស្អាតទេបងប្អូនគ្នាបាទសម្រាប់ជាងជាងដែលគាត់អត់មានម៉ូទ័រឬក៏ថ្ងៃណាមួយម៉ូទ័រគាត់ខូចអីចឹងទៅអាចសាកវិធីនឹងបានបាទគឺថាអែមតែម្ដងខ្ញុំសាករួចហើយគឺថាលយមែនតើវាយទាំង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 គឺថាអត់បញ្ហាទេវាអត់ប៉ះដូចយើងដាប់ទេបងប្អូនគ្នាបាទគឺយើងដំយើងដំទៅពីមុខបើថាដាប់យើងដាប់ចំហៀងវាអាចបើសិនជាយេនគេជ្រាយអាចបោយេនគេបងប្អូនគ្នាបាទឬក៏ផ្លូវបដូរលេខគេរាំងសើអីយើងដំទៅអាចប៉ះពាល់បដាងរបស់គេអញ្ចឹងណាបើថាប្រើរបៀបវិធីខ្ញុំនេះគឺថាអត់អីទេគឺថាអែមតែម្ដងហើយនេះគឺខ្ញុំចាប់ដើមរៀបខ្ចៅ4គ្រាប់ចូលហើយសវអញ្ញាក់ចូលហើយបងប្អូនគ្នាបាទសវអញ្ញាក់នេះគឺសវស៊ីនដូចគ្នាដាក់សវស៊ីនចូលទេអត់មានប្លែមប្រឡំដាក់បោះឡូអីឲ្យគេទេបងប្អូនគ្នាបាទគឺថាស៊ីនស៊ីនយកតែម្ដងដោយសារតែគាត់ចង់បានស៊ីនខ្លះតែគាត់ចង់ចំណាយតិចអញ្ចឹងបងប្អូនគ្នាបាទហើយខ្ញុំនេះដាក់ហ្នឹងគឺមិនសូវស៊ីថ្លៃប្រហែលទេហើយបញ្ជាក់មួយទៀតបងប្អូនគ្នាពេលយើងដោះស្បែកខាងស្បែកហ្នឹងដោះខាងកាតែហ្នឹងកុំភ្លេចត្រួតពិនិត្យអឺតរងប្រេងឲ្យគាត់ផងតរងប្រេងនេះបើយើងអត់ត្រួតពិនិត្យឲ្យបានល្អល្អទេគេវាមានកតិចកទីអីទៅវាពិបាកបូមប្រេងបងប្អូនគ្នាបាទហើយកន្លែងខ្ញុំដាក់សញ្ញាព្រួញនេះគឺថាដាក់បញ្ជាក់ពីសូស្លាប់ប្រេងចង្កឹះលេខគឺយើងមានពងមួយសម្រាប់មើលយើងពិនិត្យមើលមែនតើទៅឃើញពងហ្នឹងហើយហើយសម្រាប់ដៃថ្មីពិនិត្យមើលមែនតើប្រយ័ត្នដាក់ទៅដាក់កាតែដាក់អីចូលហើយជន់លេខទៅមុខចូលទៅក្រោយអត់ចូលណាបញ្ជាក់មែនតើណាអាហ្នឹងត្រូវមើលអាហ្នឹងឲ្យច្បាស់សម្រាប់ម៉ូតូចាស់ចាស់គឺរាំងពិបាកមើលបន្តិចយើងស្មានយកចំកដាលទៅសម្រាប់ម៉ូតូថ្មីវាមានពងអត់អីទេស្រួលមើលទេដាក់យកពឹបពឹបស្រួលយកស្រួលស្រួលដាក់ទេបងប្អូនគ្នាបាទហើយហ្នឹងហើយវីដេអូហ្នឹងខ្ញុំដូចជាមិនសូវជាចេះរៀបរាប់ច្រើនទេបងប្អូនគ្នាមនុស្សខ្ញុំមិនសូវជាអ្នកចេះរៀបរាប់អញ្ចឹងណាពេលអញ្ចឹងវារាំងនិយាយទៅរាំងអដែបដប់អដែបដប់ដែរហើយបើសិនជាវីដេអូហ្នឹងវាសំខាន់ជួយ share ជួយចែកម្លែកចែកម្លែកតទៅដល់អ្នកដែលគាត់ចង់ចេះបងប្អូនអរគ្នាបាទហើយហ្នឹងហើយចាំទៅទស្សនាការសេរីលេខផ្ដាច់ទាំងអស់គ្នាអានេះគឺខ្ញុំរឹតកាតែសិនដើម្បីឲ្យវាកុំឲ្យវាជ្រាបប្រេងឲ្យវាស្អាតអញ្ចឹងណាបងប្អូនអរគ្នាបាទចាក់ប្រេងបាត់ចាក់អីហើយចាំយើងទៅសេរីផ្ដាច់លេខរៀនសេរីផ្ដាច់លេខទាំងអស់គ្នាសេរីផ្ដាច់លេខនេះគឺយើងរឹតទៅក្រោយឲ្យវាអប់ហើយចាំយើងមូវាយកសោ14ទប់ខ្ចៅនឹងហើយយើងមូទៅលវិសមកមុខវិញ2យំកន្លះមកគឺត្រូវឲ្យតាមស្តង់ដាវិញហ្នឹងបងប្អូនគ្នាបាទដោយសារតែស្តង់ដាគេរឹតតម្រូវប៉ុណ្ណឹងលេខមិនជន់ទៅមិនតឹងពេកមិនធូរពេកមកល្មមស្រួលជន់អានេះគឺសេរីដាក់ អន្សរដាក់អីឲ្យស្អាតឲ្យគេវិញសិនជូតឲ្យស្អាតផ្លុំឲ្យស្អាតដើម្បីយកលុយគេទៅវាសមជាមួយនឹងតម្លៃអញ្ចឹងណាបងប្អូនអរគ្នាបាទកុំឲ្យគេថាយកលុយខ្ញុំពេញតម្លៃតែការងារមើលឡើងក៏ក្រិចឡើងក៏លងដល់ងារស្អីការងារកុំឲ្យគេនិយាយកុំឲ្យគេថាអញ្ចឹងណាបងប្អូនអរគ្នាបាទហ្នឹងហើយនេះមកមើលការសេរីផ្ដាច់លេខខ្ញុំទាំងអស់គ្នាគឺថាអែមប៉ុណ្ណាដែរទឹកដៃអញ្ចឹងណាអានេះគឺថាសេរីអត់តន់ដាច់ទេមកធ្វើមុខហ៎ ហើយមើលសក់ក្បាលបាច់មើលបងប្អូនអរគ្នាបាទគឺថាឡើងកណ្ត្រឹងយកតែម្ដងបងប្អូនអរគ្នាបាទហ្នឹងហើយវីដេអូហ្នឹងគឺសេរីតែប៉ុណ្្នឹងហើយគឺហើយហើយយើងដេសាកហើយរួចរាល់ហើយតែប៉ុណ្្នឹងទៅយើងដេសាកដេអីទៅវាអែមហ្នឹងបងប្អូនអរគ្នាបាទមានអីទេសម្រាប់ជើងអ្នកធ្វើលុកលិចលុកកើតទៅវាកើតជីបានហើយបងប្អូនអរគ្នាបាទយកលុយគេបានហើយដូចគេថាអឺអ្នកប្រាជ្ញគេថាអឺសម្រាប់អីវ៉ាន់វាអត់ថ្លៃទេអ្វីដែលថ្លៃគឺថាមកពោកឆេះឬក៏មកคลิกឆេះដូចបងបងនេះស្ដាច់ MMO គាត់ថាមកคลิกដាច់មកคลิกដាច់មកคลิกលុយមកคลิกលុយហើយចំណែកយើងលុកខ្វាច់ខ្វាច់សើមប្រឡាក់ដៃប្រឡាក់ខ្លួនអស់ហើយមិនតាន់បានលុយទេបងណាទេបាទសម្រាប់ជាងតែសម្រាប់ជាងគេទីផ្សារគឺថាលុយលុយឲ្យតែឃើញម៉ូតូចូលនឹងថាកាន់ទល់វិសកាន់សោមកដែលលុយឯងសម្រាប់យើងអ្នកតាមជនបទចេះគឺថារាំងយ៉ាកតិចចឹងបងប្អូនគ្នាបាទដោយសារគាត់ពីច្រើនគាត់ធ្វើការក្រុមហ៊ុនដល់ពេលចឹងគាត់ដល់ខែដល់អីចឹងណាហើយអ្នកខ្លះទៀតគាត់ជីជាប់ខ្លួនឯងគាត់ដាច់វេនដាច់អីចឹងទៅពេលចឹងទាំងអត់លុយដែរបងប្អូនគ្នាបាទអានោះទៅស្ដាប់សលេងសិនតិចចឹងបងប្អូនគ្នាបាទ រួចហើយបងប្អូនអរគ្នាបាទគឺថាហើយជាស្ថាពរហើយវីដេអូនេះដែរគឺខ្ញុំធ្វើមកកណាត់ហ្នឹងទេបើចង់មើលវីដេអូពេញអាចចូលមើលក្នុង channel ពេញរបស់ខ្ញុំបានហ្នឹងហើយអរគុណច្រើនថ្ងៃហ្នឹងបើចង់ដាក់ចាក់ចាក់អីអាចមករកផ្ទះជាងជាតិបានបាទជាងជាតិកំដរបានសម្រាប់ទឹកចាក់ចាក់បានតិចបានច្រើនអត់ដឹងទេបើថាសម្រាប់សាច់ខ្លែមវិញគឺថាដាក់ឲ្យតែច្រើនហ្មងបងប្អូនអរគ្នាបាទ